ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលកំពុងតែទស្សនាបាទថ្ងៃនេះគឺហាង PM របស់យើងខ្ញុំសូមរៀបរាប់នៃការហាងរបស់យើងខ្ញុំមានអ្វីខ្លះសម្រាប់បងប្អូនកំពុងតែទស្សនានេះបាទកន្លែង PM របស់យើងខ្ញុំគឺមានលាងឡានបាទបងប្អូនមានបោកពូកឡានមានសម្អាតបាតឡានមានប៉ូលីឡាននិងលាងលាងជើងក្រោមបាទលាងបាតឡានក៏មានដែរសម្រាប់បងប្អូនកំពុងតែទស្សនានេះបាទហើយកន្លែង PM របស់យើងខ្ញុំគឺអត់ពិបាករកទេបងប្អូនបាទនៅចិត្តបង្កើយគឺនៅអឺថ្នល់ជាតិលេខ 6A និងគល់ស្ពានលេខ 6A ហ្នឹងហើយសម្រាប់បងប្អូនដែលនៅរាជធានីភ្នំពេញគឺនៅគៀកបង្កើយទេបងប្អូនបាទមកពីត្រួយសវ៉ាអឺយើងមកដល់គល់ស្ពានលេខ6បងប្អូនងាកមកខាងឆ្វេងដៃមកនឹងឃើញហាង PM របស់យើងខ្ញុំបាទហើយសម្រាប់បងប្អូនមកតាមបណ្ដាខេត្តកាត់ចូលមកតាមស្ពានត្រួយសវ៉ាបងប្អូនងាកមកខាងស្ដាំដៃនឹងនឹងឃើញហាង PM របស់យើងខ្ញុំបាទហើយហាង PM របស់យើងខ្ញុំហ្នឹងគឺមានដូចជាកាហ្វេបាយម្ហូបអាហារគុយទាវគឺហាង PM របស់យើងខ្ញុំមានទាំងអស់បាទហើយសម្រាប់កន្លែងអង្គុយលេងនេះបងប្អូនបាទអឺខាង PM របស់ខ្ញុំគឺធំទូលាយមែនទែនសម្រាប់បងប្អូនដែលមកពីបណ្ដាខេត្តនានាបាទអាចសាក់កាហ្វេមួយកែវបានបងប្អូនបាទហើយកន្លែងហាង PM របស់យើងខ្ញុំនេះគឺនៅចិត្តទេបងប្អូនបាទនៅចិត្តបង្កើយសម្រាប់ទីតាំងនិងកន្លែងនេះគឺបាទនៅចិត្តបង្កើយទេនេះហើយបើកន្លែងមុខផ្លូវដែលសម្រាប់បងប្អូនមកពីខាងបណ្ដាខេត្តងាកមកស្ដាំដៃមកនឹងឃើញបាទហាង PM របស់យើងខ្ញុំហើយបងប្អូនមកពីខាងត្រួយស្វាបាទគោលស្ពានលេខ6គឺបងប្អូននឹងឃើញបាទឃើញងាកមកស្ដាំមកឃើញគឺហាង PM យើងមកនេះបាទហើយក៏អត់មានអ្វីច្រើនដែរបាទបងប្អូនបាទមានតែអរគុណបងប្អូនសម្រាប់ទស្សនាអរគុណច្រើនបងប្អូន។